ចាជម្រាបសួរបងប្អូននៅថ្នាក់ទី8សិស្សសប្បាយជាអត់ថ្ងៃនេះអញ្ចឹងជួបជាមួយវីដេអូរបស់អ្នកគ្រូបន្តទៀតគឺបូករៀនជាមួយគ្នានៅមុខវិជ្ជាជីវវិទ្យាណាដែលយើងសិក្សាជាមួយគ្នានៅក្នុងជំពូកទី4និយាយអំពីដង្ហើមនិងដំណឹកនាំអញ្ចឹងការពីវីដេអូមុនយើងបានរៀនជាមួយគ្នានៅក្នុងមេរៀនទី3ហើយហើយតកតងជាមួយនឹងដង្ហើមកោសិកាណាចាអញ្ចឹង តើតោងជាមួយនឹងមេរៀនទី4នេះគឺយើងនិយាយអំពីដំណឹកនំប្រព័ន្ធដំណឹកនំណាចាអញ្ចឹងមុននឹងយើងចូលដល់ក្នុងប្រព័ន្ធដំណឹកនំអ្នកគ្រូរំលឹកខ្លះៗការពីវីដេអូមុនចាអញ្ចឹងបងប្អូនដឹងអត់ជំងឺប្រដាប់ដង្ហើមមានជំងឺអីគេខ្លះចាជំងឺប្រដាប់ដង្ហើមមានជំងឺអីគេខ្លះបងអូនចាគឺមានដូចជាជំងឺផ្ដាសាយជំងឺរលាកសួត ចាជំងឺ A H1N1ជំងឺយឺឬចាឬមួយក៏យើងហៅថាជំងឺផ្ដាសាយបាក់សៃណាហើយមួយទៀតគឺឥឡូវគឺយើងនៅតែកំពុងជួបប្រទះនោះគឺជំងឺកូវីដ19ដែលវាជាជំងឺមួយនៅកើតមាននៅលើប្រដាប់ដង្ហើមអញ្ចឹងតែយើងកើតមានជំងឺនេះប្រព័ន្ធសួតរបស់យើងគឺវាអត់អាចចាដូចមុនទេគឺវាចុះខ្សោយអញ្ចឹងយើងពិបាកនៅក្នុងការដកដង្ហើមចា អញ្ចឹងថ្ងៃនេះគឺយើងចូលនៅក្នុងជំរៀនចាទី4គឺនិយាយអំពីប្រព័ន្ធដឹកដឹកនាំចាអញ្ចឹងបងប្អូនស្គាល់អត់ប្រព័ន្ធដឹកនាំចាអញ្ចឹងមុននឹងយើងចូលដល់យើងត្រូវដឹងពីកូបំណងកូបំណងរបស់អ្នកគ្រូទី1ប្រាប់ពីតម្រូវប្រព័ន្ធដឹកនាំរបស់សារពាង្គកាយតូចនិងសារពាង្គកាយធំធំតាមរយៈខ្លឹមសារមេរៀនដែលគ្រូបញ្យល់ចាអញ្ចឹងបន្ទាប់ពីបងប្អូន จะเรียนหายปอปอหนึ่งโยดดังท้าเต้าประปอนดำหนักนอมระบอสารเปลี่ยนกายโตคือไว้ตาสารเปลี่ยนกายทอมนุปปอนดักนอมบอกว่าคือไว้มูเทียจ้าอาจเรียบรอบบานปีประปอนดำหนักนอมจ้าประปอนดักนอมสารเปลี่ยนกายโตดังสารเปลี่ยนกายทอมตามวิญญาณรูปเพียบได้คู่บานไปโยมไหมเนี่ยจ้าจังยังเมื่อแต่ออกนี้จ้าจังในขนมจุ่มหน่อยตีมวยคือเยอะในเยอะอัมปีดำเริกาประปอนดัก ដឹកនាំចាអញ្ចឹងគ្រប់ភាវរស់ទាំងអស់គឺត្រូវការសារធាតុចិញ្ចឹមចាដើម្បីអីគឺដើម្បីប្រើប្រាស់នៅក្នុងការដឹកនាំឬមួយក៏សកម្មភាពផ្សេងៗទៀតនៅក្នុងជីវិតប្រចាំថ្ងៃចាអញ្ចឹងយើងចូលមកនៅក្នុងចំណុចមួយចុចមួយគឺនិយាយអំពីសារពាង្គកាយតូចចាអញ្ចឹងសារពាង្គកាយតូចនេះយើងនិយាយអំពីស្លាយប្រៃដូចជាអ៊ីតអីអញ្ចឹង គឺជាប្រភេទសារពាង្គកាយតូចមែនទែនដែលវាប្រភេទវាគឺជាប្រភេទឯកោសិកាដូចជាប្រភេទសារាយអីគឺនឹងស្លាយប្រៃអីចាអាចថាជាមួយនឹងអ៊ីតអីគឺវាជាប្រភេទពហុកោសិកាហើយចាដែលវារស់នៅចិញ្ចឹមជីវិតរបស់វាគឺនៅក្នុងទឹកដែលកោសិកាទាំងអស់នៅក្នុងសារពាង្គកាយរបស់វាគឺស្ថិតនៅត្រាំនៅក្នុងទឹកណាគឺស្ថិតនៅក្នុងទឹក จ้าจังยังเมื่อซาปิงกายโตโดยจีบเพศโปรตีไอเกาสิกาสไลส์สไลปรายนังสัตจ้าเปะหูเกาสิกาโดยจีเอจจังจังเกาสิกาแตงอ้อนั้นคือวิสัตว์นึกขนมกาตรามตักจังยังเมื่อนี่รูปเพียบจ้ารูปเพียบเกาสิกาโตอุติฮอสไลส์สไลปรายจ้าสไลปรายนี้คือวิจัดโจทย์ขนมเปะหูเกาสิกายปันท้าย พอเวียคือวิถีการตักสาปิงกายบอกวิคือถีการตักโดยจีบประเภทเอจังจังสลายไปนี้วิจีสารปิงกายโต้ชายงีจังเกาสิกาในสาปิงกายคือเนื้อตัวจมูกนั้นมาจัดทานมาจัดทานรูเนื้อบอกวิจำนายไอเอ็ดนี้คือวิตรแต่แปะป้อนจ้ารูเนื้อจวบจมูกนั้นสาปิงกายบอกวิตักจีนิจวบจมูกนั้นตักจีนิจ จ้ะผู้ไอ้ผู้ในซาออกซิเจนในขนมตักได้สายโจตัวขนมเกาสิกาในมุ้ยในมุ้ยมุ้ยจังเวียเจียมในท่าซาเป็นไก่โต้คือเวียจูบตัวเวียดักนวมประปอดดักนวมบ่เวียเถิดตับตัวอันนี้เถิดตับตัวจมูกนั่งมาจะทานแต่เวียรูนเนอร์ดักนวมตามเวียไอ้เก๋สายโจตัวขนมเกาสิกาดอกเป้อิดวิ้งก็จีประปอดได้ดักนวมบ่เวียก็ตับตัวได้เถิด អញ្ចឹងអុកស៊ីសែននៅក្នុងទឹកត្រូវតែសាយចូលទៅក្នុងកោសិកានីមួយៗចំណែកឯកាកសំណល់របស់វាគឺសាយចេញពីកោសិកានីមួយៗដែរចាអាហាររលាយនៅក្នុងប្រហោងនៃសារពាង្គកាយអញ្ចឹងនេះអាហារដែលវាចា
អាហារដែលវារលាយនឹងនៅក្នុងប្រហោងនៃសារពាង្គសារពាង្គកាយហើយវាសាយចូលទៅក្នុងកោសិកាអញ្ចឹងទឹកដែលនៅមជ្ឈដ្ឋានរស់នៅរបស់វាវាមានតួនាទីក្នុងការចាប់យកនិងបញ្ចេញសារធាតុទាំងអស់នេះចាអញ្ចឹងបើហេតុអីបានជាវារស់នៅដោយផ្ទាល់ចាដោយសារអី ដោយសារតែវាជារុក្ខជាតិថ្នាក់ទាបដូចជាអៃកោសិកានិងពហុកោសិកាអញ្ចឹងគឺវាត្រូវជាប្រភេទរុក្ខជាតិដែលនៅជួបផ្ទាល់ជាមួយនឹងមជ្ឈដ្ឋានអញ្ចឹងវាគឺជាប្រភេទសារពាង្គកាយតូចអញ្ចឹងវាត្រូវតែជួបផ្ទាល់អញ្ចឹងប្រព័ន្ធដែលដឹកនាំរបស់វាគឺតែចាស់នៅតែផ្ទាល់មានន័យថាវាអត់អាចដោយរុក្ខជាតិបានទេរុក្ខជាតិគឺជាប្រភេទសារពាង្គកាយធំដែលវាស្រូបយកពន្លឺព្រះអាទិត្យដើម្បីធ្វើរស្មីសំយោគចំណែកឯប្រភេទ
វាមិនត្រូវការប្រព័ន្ធដឹកនាំទេព្រោះសារធាតុចិញ្ចឹមនៅក្នុងអុកស៊ីសែននិងកាកសំណល់ងាយចូលទៅក្នុងកោសិការបស់វាអញ្ចឹងកោសិកាទាំងអស់នេះគឺវាងាយនៅក្នុងការជួបជាមួយនឹងមជ្ឈដ្ឋានផ្ទាល់អញ្ចឹងដូចជាប្រភេទអ៊ីតនេះអញ្ចឹងអុកស៊ីសែនគឺមានផ្ទាល់អញ្ចឹងវាជួបជាមួយផ្ទាល់វាបញ្ចេញចាកាកសំណល់ឬមួយប្រព័ន្ធដឹកនាំរបស់វាគឺគ្មាននេះយល់ទេចាអញ្ចឹងយើងចូលដល់ក្នុងប្រព័ន្ធសារពាង្គកាយធំវិញម្ដងអញ្ចឹងសារពាង្គកាយធំដូចជាប្រភេទរុក្ខជាតិដូចជាសត្វអញ្ចឹងគឺវាត្រូវការចាំបាច់ដើម្បីដឹកនាំចាសារធាតុផ្សេងផ្សេងយ៉ាងឆ្ងាយពីផ្នែកមួយទៅផ្នែកផ្សេងទៀតចាអញ្ចឹងវាត្រូវតែដូចជាប្រភេទរុក្ខជាតិអញ្ចឹងយើងដឹងហើយប្រព័ន្ធដឹកនាំរបស់វាមានស៊ីឡាននិងផ្លូអែមមែនទេចំណែកឯរុក្ខចំណែកឯសត្វគឺមានប្រព័ន្ធដឹកនាំរបស់វាចាដូចជាឈាមឬមួយក៏អាហ្នឹងគឺជាប្រព័ន្ធរបត់ឈាមចំណែកឯប្រព័ន្ធរំលាយអាហារដូចគ្នាប្រដាប់រំលាយអាហារអញ្ចឹងទៅអញ្ចឹងដូចជាដើមឈើវាជាសារពាង្គកាយមួយគឺពហុកោសិកាអញ្ចឹងកោសិកាទាំងឡាយគឺស្ថិតនៅឆ្ងាយឆ្ងាយពីវាចាមានន័យថាស្ថិតនៅឆ្ងាយពីផ្ទៃខាងលើនៃសារពាង្គសារពាង្គកាយដូចនេះអាហារនិងអុកស៊ីសែនมันអាចទៅដល់កោសិកាបានតាមរយៈបន្សាយទេចាអញ្ចឹងបើតាមរយៈបន្សាយគឺវាអត់ទៅផ្ទាល់បានទេដោយសារអីវាត្រូវតែមានប្រព័ន្ធដឹកនាំរបស់វាគឺមានស៊ីឡែននិងផ្លូអែមទាំងទៅដឹកនាំដើម្បីឲ្យទៅដល់សារពាង្គកាយដែលនៅឆ្ងាយឆ្ងាយពីវាសត្វក៏ដូចគ្នាដែរចាវាត្រូវការប្រព័ន្ធដឹកនាំដែលដឹកនាំអុកស៊ីសែននិងចាទៅកាន់កោសិការបស់វាមនុស្សយើងក៏ដូចគ្នាដែរវាអាចចាដល់ផ្ទាល់បានទេគឺវាជាសារពាង្គកាយធំអញ្ចឹងវាត្រូវការប្រព័ន្ធដឹកនាំរបស់វាអញ្ចឹងរុក្ខជាតិមនុស្សសត្វអីគឺត្រូវការប្រព័ន្ធដឹកនាំចាអញ្ចឹងនេះគឺជាសត្វតែអញ្ចឹងអ្វីដែលយើងបានរៀនជាមួយគ្នាមានតែប៉ុណ្ណឹងអោចានៅក្នុងមេរៀនអ្នកគ្រូចង់ឲ្យបងប្អូនចាធ្វើសរសេរមេរៀនចូលនៅក្នុងស្លាយចុងក្រោយហើយព្រមទាំងមើលក្នុងសៀវភៅពុម្ពរបស់យើងបន្ថែមនៅក្នុងទំព័រទី210ណាចាបងប្អូនកត់តែប៉ុណ្ណឹងមកហើយផ្ញើអ្នកគ្រូចាអញ្ចឹងអ្នកគ្រូមានប៉ុណ្ណឹងអរគុណច្រើនហើយសង្ឃឹមថាបងប្អូនជោគជ័យនៅក្នុងជីវិតចាហើយសង្ឃឹមថាបងប្អូនខិតខំប្រឹងប្រែងរៀនសូត្រដើម្បីឲ្យចាការប្រឡងនឹងឈានជិតចូលមកដល់បងប្អូននឹងបានចាពិន្ទុល្អប្រសើរផងដែរអរគុណ